បាទជំរាបសួរបងប្អូនសូមស្វាគមន៍ចំពោះកម្មវិធីរៀនភាសាអង់គ្លេសរបស់យើងនៅថ្ងៃនេះគឺយើងសិក្សាទៅលើកម្រងរឿងព្រេងនិទានមួយដែលនិយាយជាភាសាអង់គ្លេស The Legend of Willy អញ្ចឹងជារឿងមួយដែលយើងនិយាយអំពី Willy ដែលជាមេចោរប្លន់អូខេតោះអញ្ចឹងអត្ថបទគេសរសេរថា Willy arrived in Dodge City one evening Willy arrived in Dodge City one evening. He walked into the saloon and looked slowly around the room. Everybody was afraid. Willy has two guns. អញ្ចឹងកន្លែងនេះយើងអានទាំងអស់គ្នា Willy arrived in Dodge City. Willy បានមកដល់នៅក្នុងទីក្រុង Dodge អញ្ចឹងពាក្យថា arrive នេះប្រែថាមកដល់ដល់ពេលថែម ed អញ្ចេះគឺបានមកដល់ has arrived បាន Willy arrived Willy បានមកដល់ in Dodge City នៅក្នុងទីក្រុង Dodge one evening ប្រែថានៅល្ងាចមួយអូខេ he walked into the saloon គាត់បានដើរចូលទៅក្នុងទៀមស្រាអូខេអញ្ចឹងពាក្យ saloon នឹងប្រែថាទៀមស្រាពាក្យ walked ដើរដល់ពេលគេមាន ed អញ្ចឹងគឺបានដើរHe walked into the saloon គាត់បានដើរចូលទៅក្នុងទៀមស្រា and looked slowly ហើយមើលយ៉ាងយឺតមានន័យថាមើលយ៉ាងប្រុងប្រយ័ត្នណា look slowly ហ្នឹងហើយបានសម្លឹងមើលយ៉ាងប្រុងប្រយ័ត្ន around the room ជុំវិញបន្ទប់អញ្ចឹងពាក្យ around ហ្នឹងប្រែថាជុំវិញ around the room ជុំវិញបន្ទប់ everybody was afraid មនុស្សគ្រប់គ្នាគឺមានការភ័យខ្លាច everybody was afraid មនុស្សគ្រប់គ្នាគឺមានការភ័យខ្លាច Willy had two guns Willy មានកំភ្លើងចំនួន2ដើមអញ្ចឹងពាក្យ guns មានន័យថាកំភ្លើង had នឹងប្រែថាមាន two guns កំភ្លើងចំនួន2ដើមនៅក្នុងភាសាអង់គ្លេសគេសរសេរចំនួនមុនបន្តមកបានគេសរសេរនាមណាបងប្អូន The sheriff was in his office ប៉ូលីសតំបន់គឺស្ថិតនៅក្នុងការិយាល័យរបស់គាត់ The sheriff was in his office ប៉ូលីសតំបន់គឺស្ថិតនៅក្នុងការិយាល័យរបស់គាត់ He was asleep គាត់បានដេកលក់អញ្ចឹង he was asleep នឹងប្រែថាគាត់បានដេកលក់ The barkeeper rushed into the sheriff office The barkeepers ម្ចាស់ហាងឬក៏ម្ចាស់បារបានប្រញាប់ប្រញាល់ចូលទៅក្នុងការិយាល័យរបស់ប៉ូលីសតំបន់អញ្ចឹងពាក្យថាបារហ្នឹងគឺបារកន្លែងគេរាំច្រៀងឬក៏ស៊ីផឹកអីផ្សេងៗហ្នឹងអញ្ចឹង the barkeeper មានន័យម្ចាស់បារ rush ហ្នឹងប្រញាប់ប្រញាល់ rush into ប្រញាប់ប្រញាល់ចូលទៅក្នុង the sheriff office មានន័យថាការិយាល័យរបស់ប៉ូលីសតំបន់ The sheriff hurried to the saloon ប៉ូលីសតំបន់ប្រញាប់ប្រញាល់ចូលទៅក្នុងទៀមស្រា The sheriff ប៉ូលីសតំបន់នឹង hurried ប្រញាប់ប្រញាល់វាមកពីពាក្យ hurry ដល់ពេលអតីតកាលយើងលុប y ទៅជា ied មានន័យថាបានប្រញាប់ប្រញាល់ to the saloon ចូលទៅក្នុងទៀមស្រា The sheriff shouted to Willy ប៉ូលីសតំបន់បានស្រែកដាក់ទៅ Willy ថាដាក់ថាម៉េចស្រែកដាក់ថាម៉េចថា Give me your gun Willy ឲ្យកំភ្លើងរបស់ឯងមកយើង Willy អូខេហ្នឹងប៉ូលីសគាត់ស្រែកណាអញ្ចឹងពាក្យដែលយើងត្រូវចេះគឺពាក្យ sound ហ្នឹងស្រែកដល់តែពេលអតីតកាលយើងបន្ថែម ed មកគឺ shouted បានស្រែកប៉ូលីសបានស្រែក to Willy ស្រែកទៅកាន់ Willy ថាម៉េច Give me your gun ឲ្យកំភ្លើងរបស់អ្នកមកខ្ញុំ Willy អូខេ Willy replied calmly This town is too small for both of us Willy បានឆ្លើយតបយ៉ាងក្លាហាន Willy replied calmly Willy បានឆ្លើយតបយ៉ាងក្លាហានអញ្ចឹងពាក្យ calmly ហ្នឹងប្រែថាក្លាហានដោយមិនមានការតក់ស្លុតហ្នឹង calmly ហើយពាក្យ reply ហ្នឹងគឺមានន័យថាឆ្លើយតបអូខេបងប្អូនណា reply ឆ្លើយតបហើយ Willy នេះជាឈ្មោះរបស់គាត់ទេឃើញគេសេអក្សរធំហ្នឹងបងប្អូនណាអូខេគេសេជា capital letter នៅដើមអញ្ចឹងគឺជា proper noun គឺជានាមអក្សរធាតុគឺជាឈ្មោះ This town ទីក្រុងនេះ is too small គឺវាតូចពេកណាស់
for both of us សម្រាប់ពួកយើងទាំងពីរនាក់គាត់ចង់និយាយថាតណាមកណាគឺវាតែងតែជួបគ្នាអញ្ចឹងទីក្រុងហ្នឹងគឺវាតូចពេកណាស់សម្រាប់ពួកយើងទាំងពីរនាក់ This town ទីក្រុងនេះ is too small គឺវាតូចពេកណាស់ for both of us សម្រាប់ពួកយើងទាំងពីរអញ្ចឹងពាក្យ too small ហ្នឹងប្រើតូចពេកណាស់ពាក្យ both ហ្នឹងទាំងពីរ for both of us នៃពួកយើងទាំងពីរ They walk into the street ពួកគេបានដើរចូលទៅក្នុងផ្លូវមានន័យថាបន្តមកពួកគេបានដើរចូលទៅផ្លូវដើម្បីបាញ់គ្នាអូខេអញ្ចឹង walk into the street they walk into the street ពួកគេបានដើរទៅផ្លូវ the sheriff waited ប៉ូលីសតំបន់បានរងចាំអញ្ចឹងពាក្យថា sheriff នឹងប៉ូលីសតំបន់ waited បានរងចាំមកពីពាក្យ wait រងចាំដល់ពេលអតីតកាលថែម ed មក waited បានរងចាំណា Willy moved his hand toward his gun Willy បានរំកិលដៃរបស់គាត់ទៅកាន់កំភ្លើងរបស់គាត់អញ្ចឹងពាក្យ Willy move នឹងប្រែរំកិល his hand ដៃរបស់គាត់ toward នឹងប្រែថាឆ្ពោះទៅ his gun ឆ្ពោះទៅកំភ្លើងរបស់គាត់ The sheriff pulled out his gun ប៉ូលីសតំបន់បានដកកំភ្លើងរបស់គាត់ចេញណាអញ្ចឹងពាក្យ pull out ប្រែដកចេញ The sheriff ប៉ូលីសតំបន់ pull out his gun បានដកកំភ្លើងរបស់គាត់ He fired twice គាត់បានបាញ់ចំនួន2គ្រាប់ He fired twice គាត់បានបាញ់ចំនួន2គ្រាប់ He fired twice គាត់បានបាញ់ចំនួន2គ្រាប់ The first bullet missed Willy គ្រាប់កំភ្លើងទី1បានខុស Willy អញ្ចឹងពាក្យថា bullet ហ្នឹងគឺមានន័យថាគ្រាប់កំភ្លើង bullet គ្រាប់កំភ្លើងហើយពាក្យ pull out នេះ pull out ខាងលើហ្នឹងប្រែថាដកអីមួយចេញមកគេប្រើពាក្យ pull out his gun មានន័យដកកំភ្លើងរបស់គាត់ពាក្យ miss ហ្នឹងប្រែថាខកខានឬក៏ខុសមួយទៀតប្រែថានឹកអញ្ចឹងនៅក្នុងពេលនេះគឺសំដៅលើខុសបាញ់ខុស The first bullet គ្រាប់កំភ្លើងទី1 miss Willy ខុស Willy The second kill him គ្រាប់កំភ្លើងទី2បានសម្លាប់គាត់អញ្ចឹងពាក្យ second ហ្នឹងគឺទី2សំដៅលើគ្រាប់កំភ្លើងទី2 kill នឹងសម្លាប់ kill គឺសរសេរ ed អញ្ចឹងគឺបានសម្លាប់ kill him បានសម្លាប់គាត់តើឥឡូវបងប្អូនយើងចូលទៅដល់ vocabulary គឺយើងសិក្សាពាក្យដែលមាននៅក្នុងមេរៀនរបស់យើងហ្នឹងអញ្ចឹងទី1គឺ gun ហ្នឹងគឺប្រែថាកំភ្លើង gun កំភ្លើង example ឧទាហរណ៍ The policeman has a gun ប៉ូលីសមានកំភ្លើងចំនួន1 The policeman has a gun ប៉ូលីសមានកំភ្លើងចំនួន1អូខេអញ្ចឹង policeman គឺសំដៅលើប៉ូលីសគឺប៉ូលីសប្រុសណា has នឹងមាន a gun មានកំភ្លើង1 David killed a bird with his gun David បានសម្លាប់បក្សីជាមួយនឹងកំភ្លើងរបស់គាត់អញ្ចឹងពាក្យ David ឈ្មោះគេទេ kill កាលណាគេសរសេរ mini d អញ្ចឹងបងប្អូនត្រូវដឹងថាគឺជារឿងអតីតកាលរឿងដែលធ្វើរួចហើយគេយើងយកមកនិយាយគឺវាជាអតីតកាលDavid kill a bird David បានសម្លាប់បក្សីមួយក្បាល with his gun ជាមួយនឹងកំភ្លើងរបស់គាត់ The sheriff pulled out his guns and fired the robber ប៉ូលីសតំបន់បានដកកំភ្លើងរបស់គាត់ហើយបានបាញ់សម្លាប់ចោរប្លន់អូខេអញ្ចឹងពាក្យថា the sheriff ហ្នឹងគឺប៉ូលីសតំបន់ pull out ហ្នឹងគឺដក pull out his gun ដកកំភ្លើងរបស់គាត់ and fire ហើយបានបាញ់ the robber បាញ់ចោរប្លន់ណា Machine gun is a powerful gun Machine gun is a powerful gun មានន័យថាកំភ្លើងយន្តគឺជាកំភ្លើងដ៏មានថាមពលគឺជាកំភ្លើងដ៏មានឥទ្ធិពលអស្ចារ្យណាអញ្ចឹងបងប្អូនក្លេកមើលពាក្យនេះពាក្យ machine ហ្នឹងគឺ machine ពាក្យ gun ហ្នឹងគឺកំភ្លើងអញ្ចឹង machine gun កំភ្លើងយន្ត is គឺជា a powerful gun ជាកំភ្លើងដ៏មានឥទ្ធិពលណាអូខេ bomb ហ្នឹងគឺប្រែថាគ្រាប់បែកខ្មែរយើង bomb ហ្នឹងគឺគ្រាប់បែក A bomb explode in the market and kill 10 people គ្រាប់បែកមួយគ្រាប់បានខ្ទុះនៅក្នុងផ្សារហើយបានសម្លាប់មនុស្សចំនួន10នាក់អញ្ចឹងពាក្យ explode ហ្នឹងគឺមានន័យថាផ្ទុះ exploded ហ្នឹងជាអតីតកាលយើងថែម ed អញ្ចឹងមានន័យបានផ្ទុះ A bomb exploded គ្រាប់បែកមួយគ្រាប់បានផ្ទុះ in the market នៅក្នុងផ្សារ and kill ហើយបានសម្លាប់ 10 people មនុស្សចំនួន10នាក់ barkeeper ហ្នឹងគឺម្ចាស់បារ
ម្ចាស់ហាងម្ចាស់បារហ្នឹង he is a barkeeper គាត់គឺជាម្ចាស់បារអូខេម្ចាស់ហាង sheriff ប្រែថាប៉ូលីសតំបន់ the sheriff has two gun ប៉ូលីសតំបន់មានកំភ្លើងចំនួន2ហ្នឹងឧទាហរណ៍ណា calm ជា adjective គឺមានន័យថាស្វាហាប់មិនតក់ស្លុតដល់ពេល calmly វាគឺជា adverb ជាគុណកិរិយាសព្ទប្រែថាយ៉ាងស្វាហាប់អូខេ he spoke to the police calmly គាត់បាននិយាយទៅកាន់ប៉ូលីសយ៉ាងស្វាហាប់មានន័យថាអត់មានខ្លាចណាអត់មានភិតភ័យ calmly ហ្នឹង he spoke to the police calmly គាត់បាននិយាយទៅកាន់ប៉ូលីសយ៉ាងស្វាហាប់ rush into គឺមានន័យថាបញ្ញាប់បញ្ញាល់ rush into តារា rush into the classroom តារាបញ្ញាប់បញ្ញាល់ចូលទៅក្នុងថ្នាក់រៀនអញ្ចឹងតារា rush into ពាក្យ rush នេះគេសរសេរ ed បន្ថែម ed អញ្ចឹងគឺវាជាអតីតកាលគេនិយាយរឿងដែលបានធ្វើហើយតារា rush into the classroom តារាបានបញ្ញាប់បញ្ញាល់ចូលទៅក្នុងថ្នាក់រៀន saloon ហ្នឹងគឺបងប្អូនគឺប្រែថាទៀមស្រាណា saloon ទៀមស្រាកន្លែងលក់ស្រា I like drinking beers in the saloon in my free time I like drinking beer in the saloon in my free time ខ្ញុំចូលចិត្តផឹកស្រាបៀរនៅក្នុងទៀមស្រានៅក្នុងពេលទំនេររបស់ខ្ញុំអញ្ចឹងពាក្យ I like ខ្ញុំចូលចិត្ត drinking beer ផឹកស្រាបៀរអញ្ចឹងបងប្អូនត្រូវដឹងថាកិរិយាសព្ទទាំងឡាយណាដែលប្រើក្រោយ like ត្រូវតែថែម ing ឲ្យវាត្រូវតែថែម ing វាណា ing ធម្មតាកិរិយាសព្ទហ្នឹងគឺ drink ផឹកប៉ុន្តែដោយសារយើងប្រើក្រោយ line នេះគឺត្រូវតែថែម ing ហើយយើងមិនប្រែថាកំពុងទេយើងប្រែថាផឹកដដែល I like drinking ប្រែថាខ្ញុំចូលចិត្តផឹក beer ស្រាបៀរ in the saloon នៅក្នុងទៀមស្រា in my free time នៅក្នុងពេលទំនេររបស់ខ្ញុំ look around ពាក្យ look around នឹងប្រែថាមើលជុំវិញឬក៏មើលសពទិសទីណាពាក្យ look around When the thief came into the room he looked around When the thief នៅពេលដែលចោរ came into the room ចូលទៅក្នុងបន្ទប់ he looked around គាត់បានមើលគ្រប់ទិសទីអញ្ចឹងពាក្យ when ហ្នឹងពេលដែល the thief ហ្នឹងមានន័យថាចោរ came into the room បានចូលទៅក្នុងបន្ទប់ he looked around គាត់បានមើលជុំវិញឬក៏មើលសពទិសទី Please look around you before you sit down Please look around you before you sit down សូមមេត្តាមើលជុំវិញខ្លួនរបស់អ្នកមុនពេលដែលអ្នកអង្គុយចុះអូខេអញ្ចឹងមានន័យថា look around នឹងមើលជុំវិញ Please look around you សូមមេត្តាមើលជុំវិញខ្លួនរបស់អ្នក before មុនពេល you sit down មុនពេលដែលអ្នកអង្គុយចុះ If you look around here you will see a beautiful view If you look around here ប្រសិនបើអ្នកមើលជុំវិញទីនេះអ្នកនឹងបានឃើញទេសភាពដ៏ស្រស់ទេសភាពដ៏ស្រស់អញ្ចឹងពាក្យថា if you look around here ប្រែថាប្រសិនបើអ្នកមើលជុំវិញទីនេះ you will see អ្នកនឹងឃើញអីគេ a beautiful view មានន័យថាទេសភាពដ៏អស្ចារ្យអញ្ចឹង beautiful view ទេសភាពដ៏ស្រស់ណាទេសភាពដ៏ស្រស់ត្រកាលពេល beautiful ហ្នឹងគឺស្រស់ស្អាត miss នឹងប្រែថាខកខានឬក៏ប្រែថាខុសមួយទៀតប្រែថានឹកណា miss I miss my family very much I miss my family very much ខ្ញុំនឹកគ្រួសាររបស់ខ្ញុំនឹងខ្លាំងណាស់ I miss my family very much If you are late you will miss the bus ប្រសិនបើអ្នកយឺតពេលអ្នកនឹងខកឡានក្រុងណា If you are late ប្រសិនបើអ្នកយឺតពេល you will miss the bus អ្នកនឹងខកឡានក្រុងមានន័យថាទៅអត់ទាន់ A thief fire the policeman ចោរបានបាញ់ប៉ូលីស but the bullet miss him ប៉ុន្តែគ្រាប់កាំភ្លើងបានខុសគាត់អញ្ចឹងគេថា a thief fire អញ្ចឹងពាក្យ fire ហ្នឹងគឺមានន័យថាបាញ់ធម្មតាពាក្យ fire ប្រែថាភ្លើងប៉ុន្តែបើជាកិរិយាសព្ទប្រែថាបាញ់ a police fire the police a thief fire the policeman ចោរបានបាញ់ប៉ូលីសណាប៉ុន្តែ the bullet miss him ប៉ុន្តែគ្រាប់កាំភ្លើងខុសគាត់មានន័យ miss him គឺខុសគាត់ miss មាន ed អញ្ចឹងគឺជាអតីតកាលមានន័យថាខុសបានបាញ់អត់ត្រូវទេ Miss Linda will come here next week
Miss Linda កញ្ញា Linda នឹងមកទីនេះនៅអាទិត្យក្រោយនៅសប្តាហ៍ក្រោយអញ្ចឹងពាក្យ miss នៅពេលនេះគឺកាលណាគេប្រើមុខឈ្មោះអញ្ចឹងប្រែថាកញ្ញាសម្រាប់ប្រើមុខមនុស្សស្រីដែលមិនទាន់មានប្តីដែលមិនទាន់រៀបការរួចណាបងប្អូនហើយពាក្យ miss មួយទៀតប្រែថាខកខានដូចជា the bullet miss him ក្រកំភ្លើងបានខុសគាត់you will miss the bus អ្នកនឹងខកឡានក្រុងអញ្ចឹងពាក្យ miss ពេលនេះខកហើយ I miss my family ខ្ញុំនឹកគ្រួសាររបស់ខ្ញុំអញ្ចឹង miss ពេលនេះប្រែថានឹកអូខេអញ្ចឹងបងប្អូនមេរៀនរបស់យើងចប់ត្រឹមប៉ុណ្ណឹងសូមអរគុណសម្រាប់ការតាមទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗល្អៗពីខ្ញុំសូមអរគុណ